บ่าគាត់មិនឆ្នះចឹងគាត់យកកង់បាទយកកង់មកទុកដើម្បីកុំឲ្យគាត់ដូចដាក់កង់នឹងដើម្បីបើកគ្រប់យន្តចេញពីកន្លែងកាត់ហេតុបាទហើយដោយស្ថានភាពគាត់បើកបរនេះបាទខុសច្បាប់ឯងប្រមិត្តជនបាទដោយរថយន្តរបស់គាត់ឆ្លងផ្លូវមកបាទគាត់បួងចង្កូតមកបិច្រាស់ផ្លូវតែម្ដងបាទបើកបរដោយបិច្រាស់ផ្លូវតែម្ដងបានជ្រុលចង្កូតមកឡើងមកលើខឿននេះប្រមិត្តបាទហើយដោយគាត់បើកមកនោះបាទពីផ្លូវប្រកោប្រកែវបាទផ្លូវបេតុងចេញពីភូមិមកហ្នឹងបាទគាត់ឆ្លងផ្លូវមកហ្នឹងគាត់មិនទៅខាងស្ដាំដៃបាទមិនទៅបួងទៅខាងកើតទៅរស្មីអាកាសចំចៅទេបាទបែរគាត់បួងមកខាងបាទមកលិចវិញបិច្រាស់ផ្លូវតែម្ដងប្រិមិត្តបាទដល់ពេលចឹងទៅបួងបិច្រាស់ផ្លូវមកក៏ជ្រុលឡើងទៅលើខឿនតែម្ដងបាទហើយបណ្ដាឲ្យរថយន្តជាប់កាំងនៅនឹងចំណុចទីតាំងកន្លែងកាត់ហេតុបាទប៉ុន្តែសំណាងល្អមែនទែនដោយមិនប៉ះពៀបាទទៅដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរនៅតាមដងផ្លូវហើយក៏មិនបង្ករងរបួសស្នាមបាទម្ចាស់រថយន្តក៏អត់មានរងរបួសស្នាមអីដែរប្រិមិត្តបាទគ្រាន់តែរងការខូចខាតបាទនៃរថយន្តរបស់គាត់ជាប់កាំងនៅនេះតែម្ដងបាទហើយដោយរថយន្តរបស់គាត់នេះគឺជាប្រភេទរថយន្តម៉ាកតូយតាព្រុសដែលមានបំពាក់ស្លាកលេខភ្នំពេញ 2BX75-54 បាទឥឡូវនេះបាទគាត់អត់មានសហការជាមួយសមាជិកទេបាទហើយហេតុការណ៍នេះតាំងពីម៉ោង11បាទម៉ោង11យប់បាទថ្ងៃអាទិត្យនោះប្រិមិត្តបាទឥឡូវឈានចូលនឹងម៉ោង 12:55 នាទីឈានចូលនឹងថ្ងៃច័ន្ទហើយប្រិមិត្តបាទដោយអត់មានដំណោះស្រាយទេហើយខាងសមត្ថកិច្ចមកដល់គាត់អត់សហការទេប្រិមិត្តជនបាទគាត់បែរចោតទៅខាងសមត្ថកិច្ចបាទថាក្រុមយន្តគាត់អត់មានប៉ះពីអីផងហេតុអ្វីមកស្ទូចក្រុមយន្តគាត់យកទៅប្រិមិត្តបាទហើយដោយយើងឃើញជាក់ស្ដែងមករថយន្តគាត់ជាប់ឡើងលើខឿនជាប់ខឿនតែម្ដងប្រិមិត្តបាទដោយរងការខូចខាតខឿននោះឆ្កូតបាទនោះខឿនថ្មឃើញស្នាមបែកប្រេះបែកប្រិមិត្តជនបាទហើយគាត់មិនសហការទេឥឡូវគាត់នៅក្នុងរថយន្តបាទហើយឥឡូវខាងសមត្ថកិច្ចគាត់កំពុងតែសូមកូកាទៅខាងផ្នែកលើបាទយ៉ាងម៉េចបាទសូមកូកាទៅខាងផ្នែកលើបន្តប្រិមិត្តបាទដើម្បីធ្វើការបាទដើម្បីធ្វើការស្ទូយរថយន្តទៅរិះសាទុកបាទនៅខាងផ្នែកជំនាញសិនប្រិមិត្តបាទដើម្បីឲ្យគាត់ដោះស្រាយគ្នាបាទប៉ុន្តែខាងម្ចាស់រថយន្តគាត់អត់ប្រឹងសហការទេប្រិមិត្តជនបាទគាត់នៅតែនិយាយទូរស័ព្ទបាទមិនដឹងថាគាត់ខលទេទៅណាទេបាទឥឡូវគាត់ចូលទៅក្នុងរថយន្តបាត់ហើយប្រិមិត្តបាទអញ្ចឹងហើយសូមមកជួយ share និងចែករំលែកវីដេអូម្នាក់មួយបាទទុកគ្រាន់តែជាសារមួយប្រាំផ្ញើបាទទៅដល់បងប្អូនជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទជៀសវាងបាទបើកបោនៅក្នុងស្ថានភាពស្វឹងឬមួយក៏បាទយើងគួរតែគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទហើយដោយរថយន្តរបស់គាត់នេះបាទបើកបោមិនគោរពច្បាប់ចរាចរណ៍ទេដោយយើងឃើញជាក់ស្ដែងដោយរថយន្តរបស់គាត់បាទបើកបោឆ្លងផ្លូវមកឆ្លងមកបិច្រាស់ផ្លូវទៀតប្រិមិត្តបាទដល់ពេលចឹងហើយគាត់ក៏បានអពូនចកោតជ្រុលឡើងទៅលើខឿនជាប់នៅនឹងតែម្ដងប្រិមិត្តហើយដោយរថយន្តរបស់គាត់យើងមើលទៅរងការខូចខាតបែកកង់ខាងមុខបាទហើយដោយគាត់កំពុងតែដោយបាទដោយរថយន្តឡើងដើម្បីដោកង់ឲ្យដាក់កល់ប្រិមិត្តបាទដាក់កល់ខឿនបាទដាក់កល់ការ៉ាឡាដើម្បីអាយ៉ែរថយន្តចេញប៉ុន្តែត្រូវបានសមត្ថកិច្ចមូលដ្ឋាននៃប៉ុស្តិ៍នគរបាលចំចៅទី3នឹងចុះមកដល់ទីតាំងកន្លែងកើតហេតុតនក៏គាត់បាទខាត់សិនបាទដើម្បីគាត់សូមមកកូការីកាទៅខាងផ្នែកជំនាញចរាចរណ៍សិនបាទដើម្បីសូមបន្តនីតិវិធីដើម្បីរីកាទៅខាងផ្នែកជំនាញឬមួយក៏ខ្លាចវាប៉ះពាល់ទៅដល់សម្បត្តិរដ្ឋប្រិមិត្តជនបាទដល់ពេលចឹងខាងផ្នែកប៉ុស្តិ៍គាត់រីកាទៅខាងផ្នែកជំនាញរួចក៏ខាងផ្នែកជំនាញមកដល់ខាងម្ចាស់រថយន្តនឹងគាត់អត់ព្រមសហការជាមួយនឹងខាងសមត្ថកិច្ចមូលដ្ឋានទេប្រិមិត្តបាទហើយខាងផ្នែកជំនាញទេដោយគាត់ឥឡូវនៅក្នុងរថយន្តតែម្ដងចឹងហើយសមត្ថកិច្ចគាត់កំពុងតែសូមកូកាបន្តទៅខាងផ្នែកជំនាញចរាចរណ៍បាទដើម្បីបន្តនីតិវិធីបាទឥឡូវខាងសមាជិកបានមកអញ្ជើញគាត់យកទៅប៉ោះឲ្យប្រិមិត្តជនបាទហើយគាត់អត់ព្រមសហការទេប្រិមិត្តជនបាទគាត់នៅក្នុងរថយន្តនៅឡើយទេបាទឥឡូវគាត់មិនសហការជាមួយសមាជិកទេប្រិមិត្តយើងបាទមិនដឹងថាមូលហេតុអីបានគាត់មិនសហការទេប្រិមិត្តជនបាទហើយដោយប្រពន្ធព័ត៌មានដែលយើងទទួលបានមកថាគាត់បើកបងនៅក្នុងស្ថានភាពស្វឹងទៀតអញ្ចឹងអានឹកជាងមកហើយចាំគេចាំអ
บ่าจังประมาทสมมาช่วยแซงนั่งใจดมเล็กวีดีโอเนี่ยมวยประมาทชนบ่าบาร์เป็นชนเลยค้างสมาร์ทกอดนะแต่เชียร์ยิ้มมาเอากอดหักกาแต่กอดอัดหักกาได้เป็นมัดบาร์กอดจบไปเลยรถยนต์ดิบาร์อะไรกอดจอยเป็นมัดชนมาในเชียร์มาจ่ารถยนต์บาร์อะไรค้างสมาร์ทกอดก่อนจูงเตอร์พอสันเป็นมัดบาร์จูงกอดบ่าจูยกอดตะปออะไรกอดตายไอ้เป็นมาติชนบ่าอะไรกอดมาน่ะตายไอ้บ่าทางสมัติใกล้กอดมาจูยบ่าอะไรกอดจบไปเรื่อยยนตายไอ้เป็นมาไอ้รถยนต์มาโคตรนั่นนั่งจมหน้าตีแตงกันเลยกระทันนี่บ่าอะไรกอดบ้านบ้านโจยเตอร์ป้อเป็นมัดชนบ้านได้สมัครกิจก็บ้านโจยโปรตีแตงอะไรกระทันนี่หนึ่งจอบหนึ่งป้อหนึ่งก็บ้านจำใจที่ใบนี่ตัวแต่ไม่ดองบ้านหาเลยข้างรถยนต์จำเนียนก็นั่งนั่งตีแตงอะไรกระทันบ้านหายรถยนต์หมกกอดก็นั่งนั่งจำเนียนตีแตงอะไรกระทันบ้านเอาคนเป็นมัดชนได้จำนายไปเวลีตามดารากาบสายตัวชมบ้านดาราส่งมิจอบในกาบสายตรมมาปนี้รอเราปีไปสมได้ได้ชมในใจตื้อลื้อลู่ตรองอ่ะประกาศนามุ้ยส่งมาคันตีนั่งอ่ะไปตัวชมบุกชมบัดพ้องส่งมาคนส่งกรุบเลีย